ហើយធ្វើរំដេចទៅជោគជ័យក្នុងជីវិតនិងអាជីវកម្មដោយមហាសទ្ធិជេកម៉ាមហាសទ្ធិជេកម៉ាគឺជាស្ថាបនិកនៃក្រុមហ៊ុនអាលីបាបាគ្រុបក៏ដូចជាសហគ្រិនអ៊ីនធឺណិតដ៏ជោគជ័យម្នាក់របស់ចិនផងដែរគាត់ក៏ជាសហគ្រិនចិនដីគោកទី1ដែលបានលេចឡើងនៅលើក្របទស្សនាវដ្តី Forbes ហើយជារឿយៗត្រូវបានគេហៅថាបេតានៃស្មារតីសហគ្រិនវ័យក្មេងរបស់ប្រទេសចិនជាបន្តនេះខ្ញុំនឹងចែករំលែកអំពីមេរៀនជីវិតខ្លះៗរបស់គាត់1កំហុសដែលគាត់បានសោកស្ដាយបំផុតក្នុងឆ្នាំ2001គាត់បានធ្វើខុសខ្ញុំបានប្រាប់មិត្តរួមថ្នាក់របស់ខ្ញុំ18នាក់ដែលបានចាប់ផ្ដើមដំណើរការជាសហគ្រិនជាមួយខ្ញុំថាមុខតំណែងខ្ពស់បំផុតតែពួកគេអាចធ្វើបានគឺតួនាទីគ្រប់គ្រងមកដើម្បីបំពេញមុខតំណែងអនុប្រធាននិងតំណែងជាន់ខ្ពស់របស់ក្រុមហ៊ុនយើងត្រូវការជ្រើសរើសបុគ្គលិកពីភាគីខាងក្រៅជាច្រើនឆ្នាំក្រោយមកអ្នកដែលខ្ញុំបានជ្រើសរើសពីខាងក្រៅរត់អស់ប៉ុន្តែអ្នកដែលខ្ញុំសង្ស័យបានក្លាយជាអនុប្រធានឬនាយកក្រុមហ៊ុនអាកប្បកិរិយារបស់អ្នកគឺសំខាន់ជាងសមត្ថភាពរបស់អ្នកស្រដៀងគ្នានេះដែរការសម្រេចចិត្តរបស់អ្នកគឺសំខាន់ជាងសមត្ថភាពរបស់អ្នក2អ្នកមិនអាចបង្រួបបង្រួមគំនិតរបស់មនុស្សគ្រប់គ្នាបានទេប៉ុន្តែអ្នកអាចបង្រួបបង្រួមពួកគេដោយគោលដៅរួមមួយកុំជឿជាក់ថាអ្នកអាចបង្រួបបង្រួមអ្វីដែលអ្នករាល់គ្នាបានកំពុងគិតវាមិនអាចទៅរួចនោះទេ 30% នៃមនុស្សទាំងអស់នឹងមិនជឿអ្នកកុំអនុញ្ញាតឲ្យមិត្តរួមការងារនិងបុគ្គលិករបស់អ្នកធ្វើការឲ្យអ្នកផ្ទុយទៅអនុញ្ញាតឲ្យពួកគេធ្វើការដើម្បីគោលដៅរួមមួយវាមានភាពងាយស្រួលក្នុងការបង្រួបបង្រួមក្រុមហ៊ុនក្រោមគោលដៅរួមមួយជាជាងការរួបរួមក្រុមហ៊ុននៅជុំវិញមនុស្សជាលក្ខ3តើអ្នកដឹកនាំមានអ្វីដែលនយោជិតមិនមានអ្នកដឹកនាំមិនគួរប្រៀបធៀបជំនាញបច្ចេកទេសរបស់ពួកគាត់ជាមួយនឹងបុគ្គលិករបស់គាត់ឡើយបុគ្គលិករបស់អ្នកគួរតែមានជំនាញបច្ចេកទេសខ្ពស់ជាងអ្នកបើមិនបើគាត់មិនមាននោះទេមានន័យថាអ្នកបានជួលមនុស្សខុសហើយមេដឹកនាំលេចធ្លោតាមរយៈ3រឿង1អ្នកដឹកនាំគួរមានចក្ខុវិស័យវែងឆ្ងាយជាងបុគ្គលិក2អ្នកដឹកនាំគួរមានភាពរឹងមាំនិងភាពតឹងតែងខ្ពស់ហើយអាចស៊ូទ្រាំនឹងអ្វីដែលនយោជិតមិនអាចទ្រាំបាន3អ្នកដឹកនាំគួរមានភាពអំណត់ខ្ពស់និងសមត្ថភាពក្នុងការទទួលយកនិងប្រកាន់ភ្ជាប់នៅបរាជ័យ4កុំចូលរួមនៅក្នុងនយោបាយអ្នកគួរតែដឹងថាលុយនិងអំណាចនយោបាយមិនអាចទៅរួចជាមួយគ្នានោះទេនៅពេលដែលអ្នកស្ថិតនៅក្នុងនយោបាយកុំគិតអំពីលុយទៀតនៅពេលដែលអ្នកកំពុងដំណើរការអាជីវកម្មចូលកុំគិតអំពីការជាប់ពាក់ព័ន្ធនៅក្នុងនយោបាយនៅពេលដែលលុយជួបនឹងអំណាចនយោបាយសឹកវាស្រដៀងគ្នានឹងឈើគូសប៉ះជាមួយនឹងភ្លើងដែលត្រៀមខ្លួនរួចជាស្រេចនៅក្នុងការផ្ទុះនៅក្នុងការឆេះ5សំណួរ4សំខាន់សំខាន់ដែលយុវជនចំនួនក្រោយត្រូវពិចារណាតើការបរាជ័យជាអ្វីការលះបង់គឺជាការបរាជ័យដ៏ធំបំផុតតើភាពអត់ធ្មត់គឺជាអ្វីនៅពេលដែលអ្នកជួបប្រទះការលំបាកសោកសង្រេងនិងការខកចិត្តអ្នកនឹងយល់ថាអ្វីជាភាពអត់ទ្រាំតើភារកិច្ចរបស់អ្នកមានអ្វីខ្លះត្រូវព្យាយាមឧស្សាហ៍ធ្វើការងារនឹងមានមហិច្ឆតាធំជាងអ្នកដទៃតើមនុស្សល្ងីល្ងើប្រើមាត់របស់គេនិយាយឬបុរសឆ្លាតប្រើខួរក្បាលរបស់គាត់ហើយបុរសចេះដឹងប្រើបេះដូងរបស់គាត់
Young card mocked them by your known and the two about himself. She would. Knum tang the prap clone, I pick. Tie young card mocked the name and man the bait for catty. But I throw the reading you would. Young lady need the bait for our young round all opera sounds and rap near the winter mock. Present by net, chum nigh pair pin mooch you would about net, the bait for can. No, none south slide. មិនថាអ្នកមានជោគជ័យយ៉ាងណានៅក្នុងអាជីពរបស់អ្នកទេអ្នកត្រូវតែចាំជានិច្ចថាយើងនៅទីនេះដើម្បីរស់នៅប្រសិនបើអ្នករវល់នឹងធ្វើការអត់ឈប់ឈរអ្នកច្បាស់ជាសោកស្ដាយ 7 ប្រសិនបើអ្នកចាត់ទុករុកគ្នាជាសត្រូវអ្នករុកគ្នានៅជុំវិញខ្លួនអ្នកនឹងខ្លាចជាសត្រូវរបស់អ្នកនៅពេលដែលអ្នកប្រគួតប្រជែងជាមួយគ្នាសូមកុំស្អប់គ្នាការស្អប់នឹងនាំឲ្យអ្នកធ្លាក់ចុះការប្រគួតប្រជែងហាក់ដូចជាការលេងអុកប្រសិនបើអ្នកចាញ់យើងមានមួយជុំទៀតអ្នកទាំងពីរមិនគួប្រយុទ្ធគ្នាទេអ្នកជំនួញឬសហគ្រិនពិតប្រាកដគ្មានសត្រូវទេ នៅពេលដែលអ្នកយល់ពីវាច្បាស់មេនោះទេទើបគឺជាដែនកំណត់8កុំតូចត្អែនឹងមានទម្លាប់រអ៊ូរទាំប្រសិនបើអ្នកត្អូញត្អែឬរអ៊ូរទាំម្ដងមកការវាមិនមែនជារឿងធំនោះទេទោះជាយ៉ាងណាក៏ដោយប្រសិនបើវាខ្លាយទៅជាទម្លាប់វាស្រដៀងគ្នាទៅនឹងការផឹកស្រានៅពេលដែលអ្នកផឹកកាន់តែច្រើនការស្រេកឃ្លានកាន់តែខ្លាំង នៅលើផ្លូវទៅរកជោគជ័យអ្នកនឹងសម្គាល់ឃើញថាអ្នកដែលទទួលជោគជ័យមិនមែនជាអ្នករអ៊ូរទាំទេហើយពួកគេក៏មិនអាចត្អូញត្អែដែរពិភពលោកនឹងមិនចាំអ្វីដែលអ្នកនិយាយនោះទេប៉ុន្តែពួកគេនឹងមិនភ្លេចអ្វីដែលអ្នកបានធ្វើទេ9ដំបូន្មានដល់សហគ្រិនឱកាសដែលមនុស្សគ្រប់រូបមិនអាចមើលឃើញគឺជាឱកាសពិតប្រាកដ ធ្វើឲ្យបុគ្គលិករបស់អ្នកមកធ្វើការដោយមានស្នាមញញឹមរាល់ថ្ងៃអតិថិជនគួរតែជាលេខ1នយោជិកលេខ2ហើយបន្ទាប់មកម្ចាស់ភាគហ៊ុនរបស់អ្នកលេខ3សម្របខ្លួននិងផ្លាស់ប្ដូរមុននិន្នាការឬការផ្លាស់ប្ដូរសំខាន់ៗកុំផ្ដោតលើលុយកុំផ្ដោតតែលើការរកលុយ ជាជាងមានល្បិចដើម្បីទទួលបានផលផ្ដោតទៅលើការតស៊ូអាកប្បកិរិយារបស់អ្នកជាមានកំណត់ថាតើអ្នកអាចហោះបានខ្ពស់ប៉ុណ្ណាដបដំបូងមានសម្រាប់សហគ្រិនភាពឱកាសដែលល្អមួយជាញឹកញាប់ពិបាកនៅក្នុងការពន្យល់យ៉ាងច្បាស់អ្វីដែលត្រូវបានពន្យល់យ៉ាងច្បាស់មិនមែនជាឱកាសដ៏ល្អបំផុតនោះទេ អ្នកគួរតែស្វែងរកនរណាម្នាក់ដែលមានជំនាញបន្ថែមដើម្បីចាប់ផ្ដើមក្រុមហ៊ុនជាមួយគ្នាអ្នកមិនចាំបាច់ស្វែងរកអ្នកដែលជោគជ័យនោះទេរកមនុស្សដែលត្រឹមត្រូវមិនមែនជាមនុស្សដែលល្អបំផុតនោះទេរឿងដែលមិនអាចទុកចិត្តបំផុតនៅក្នុងលោកនេះគឺទំនាក់ទំនងមនុស្សហ្វ្រីគឺជាពាក្យដែលថ្លៃបំផុតក្នុងពិភពលោកថ្ងៃនេះខូខើថ្ងៃស្អែក នឹងកាន់តែអក្រក់ប៉ុន្តែថ្ងៃខាន់ស្អែកនឹងស្រស់ស្អាតដល់មួយនៅការផ្ដើមក្រុមហ៊ុនការចាប់ផ្ដើមក្រុមហ៊ុនមានន័យថាអ្នកនឹងបាត់បង់ប្រាក់ចំណូលដែលមានស្ថិរភាពរបស់អ្នកបាត់បង់ការស្នើសុំការឈប់សម្រាកនិងសិទ្ធិនៅក្នុងការទទួលបានប្រាក់រង្វាន់ប្រចាំឆ្នាំទោះជាយ៉ាងណាក៏ដោយវាមានន័យថាប្រាក់ចំណូលរបស់អ្នកនឹងលែងមានកំណត់ ហើយអ្នកនឹងប្រើពេលវេលារបស់អ្នកកាន់តែមានប្រសិទ្ធភាពហើយអ្នកនឹងលែងត្រូវការការសុំជំនួយពីមនុស្សផ្សេងទៀតហើយប្រសិនបើអ្នកមានគំនិតខុសពីមុនអ្នកនឹងមានលទ្ធផលខុសពីមុនដែរប្រសិនបើអ្នកធ្វើការសម្រេចចិត្តខុសពីមិត្តភក្តិរបស់អ្នកនោះជីវិតរបស់អ្នកនឹងខុសពីមិត្តភក្តិរបស់អ្នក 12ឱកាស
Present about Vong Manu, Jing Kawis of Peroin, Yeta Yurprom. Lursam Nana Muinu Kyum Prakot Chi, Nabong Sam Nani, Nakanong Tong Sam Ram. Had Paraku mean Lakan as a man. Good have present about me and Ruchi Chan. The good has some now need all. No Prakot Chi, Nang mean Ruchi Chan, then in 2 weeks. How you are going to learn to come to the city of Jung Tithai?